ណានៅក្នុងខ្សែអត្ថសម្លេងព្រះធម៌ឯកតកៈណាខ្សែលេខ231ណាសូមថ្វាយបង្គំរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លានិងជាទីពឹងទីរលឹករបស់ខ្ញុំអង្គម្ចាស់សូមថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គដែលនិមន្តនៅក្រោមម្លប់នៃព្រះធម៌ព្រះវិន័យសូមគោរពញាតិញោមបងប្អូនប្រុសស្រីដែលមានសេចក្តីប្រាថ្នាការចម្រើនដើម្បីសេចក្តីសុខដល់ខ្លួនឯងនិងក្រុមគ្រួសារបានជ្រះថ្លាចូលមកជ្រកនៅក្រោមម្លប់ព្រះរតនត្រ័យដើម្បីបាននៅសិរីសួស្តីណាបាននៅទីពឹងដែលអាចដើម្បីនឹងរួចផុតចាកពីសេចក្តីទុក្ខមានទុក្ខក្នុងអបាយភូមិជាដើមទៅបាននៅក្នុងខ្សែអត្ថនេះនឹងឆ្លើយបញ្ហាពធប្រគុណចាស់នឹងដែលបានសរសេរសាកសួរមកនោះប្រគុណចាស់ពនាមថោងសំអាតនឹងបានសួរ6សំណួរនៅសំណួរទី6ណាហើយសំណួរទី5នោះក៏មានការសាកសួរនៅក្នុងពាក្យថាសិក្ខាបទពាក្យថាសិលវិន័យនិងធម៌ផ្សេងគ្នាដូចបន្តិចក៏បានបកស្រាយប្រកេនគុណម្ចាស់ណាក្នុងខ្សែអត្ថមុននឹងពេញមួយខ្សែអត្ថហើយក៏អធិប្បាយអំពីប្រយោជន៍របស់សិលសមាធិបញ្ញាក៏ជាឱកាសល្អប្រពៃហើយដើម្បីពុទ្ធបរិស័ទយើងធ្វើការយល់ចូលចិត្តឲ្យបានល្អនៅក្នុងរឿងព្រះពុទ្ធសាសនាដែលមានលំអបတ်ដើមដោយសិលលំអបတ်កណ្ដាលដោយសមាធិលំអបတ်ចុងដោយបញ្ញាណាប៉ុន្តែការសិក្សានោះគឺត្រូវតែឲ្យបានដិតដល់ច្បាស់លាស់ព្រោះព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមានច្រើនកន្លែងនឹងដោយកណាគុណចាស់ញាតិញោមបានជ្រាបហើយត្រូវឲ្យមានការស្របគ្នានៅក្នុងប្រសូតទាំងឡាយផ្សេងផ្សេងព្រមដោយនៅក្នុងព្រះវិន័យបិដកនិងព្រះអភិធម្មបិដកផងដែរព្រោះថាជាព្រះធម៌ដែលព្រះដ៏មានវិជ្ជាសម្ដែងដោយបតិករុណាណាដើម្បីស្រោចស្រង់សត្វលោកនឹងឲ្យបានចេះដឹងឡើងនិងឲ្យបាននៅធម៌ដែលជាទីពឹងពីព្រោះតែកាលណាមានសិលសមាធិបញ្ញាអានឹងរមែងនាំឲ្យបានដល់នៅវិមុតតិណានឹងហើយអ្នកដែលបាននៅវិមុតគឺការរួចផុតនោះរមែងកើតឡើងនៅវិមុតតិញ្ញាណទស្សនៈណាគឺបញ្ញាបានដឹងច្បាស់អំពីការរួចផុតរបស់ខ្លួនឯងនេះគឺជាគុណរបស់លោកតរធម៌ណាជាគុណរបស់បឋមរតនៈដែលធ្វើឲ្យបុគ្គលអ្នកបានសម្រេចនោះមិនសង្ស័យមិនមានការសពិចសពិលអីចំពោះការរួចផុតនៃខ្លួននោះឡើយនៅក្នុងការសម្ដែងព្រះធម៌នេះក៏ដើម្បីបញ្ជាក់ដល់សភាវៈពិតដែលប្រព្រឹត្តទៅដោយហេតុបច្ច័យនេះគឺជាលក្ខគោលសំខាន់នៅក្នុងការដែលយើងសិក្សាវិជ្ជាព្រះពុទ្ធសាសនាព្រោះព្រះអង្គទ្រង់ត្រាស់ដឹងនៅការពិតដែលជាសច្ចធម៌និងមានបរមត្តសច្ចៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាសង្ខារធម៌រមែងកើតឡើងអំពីបច្ច័យដែលបច្ច័យហ្នឹងតាក់តែងហើយជារបស់មិនទៀងជារបស់អស់ទៅសូន្យទៅជារបស់រលត់និងចំពោះសង្ខារធម៌ដូច្នេះ ក្នុងសង្ខារធម៌នេះគឺយើងបានបំបែកចែកទៅតាមការដែលព្រះអង្គទ្រង់បង្រៀនមកគឺមានសំបីជាតិនឹងជាកុសលក៏ជាសង្ខារធម៌ជាតិនឹងជាអកុសលក៏ជាសង្ខារធម៌ជាវិបាកជាកិរិយាព្យាកតៈនោះក៏ជាសង្ខារធម៌នឹងក្នុងបរមត្តនឹងវាតែនិព្វានចេញទេជាសង្ខារធម៌ទាំងអស់ហើយចំណែកនិព្វានជាវិសង្ខារធម៌អញ្ចឹងដូច្នេះសំបីយើងសិក្សានៅក្នុងរឿងសិលសមាធិបញ្ញាក៏យើងកុំភ្លេចសិក្សានៅក្នុងបរមត្តធម៌នឹងដើម្បីជំរះការចម្រុងចម្រាស់ក្នុងផ្លូវចិត្តរបស់យើងឬក៏ការសង្ស័យឬក៏មន្ទិលដោយអំណាចការដែលមិនបានដិតដល់មិនបានយល់ច្បាស់នៅក្នុងរឿងសង្ខារធម៌នោះព្រោះសិលក៏យើងដឹងហើយអ្វីដែលជាតួសិលណាទៀតនឹងទោះជាចេតនាជាតួសិលទោះជាចេតសិកជាតួសិលឬក៏តួសិលផ្សេងផ្សេងទៀតណាដែលជាវិរតិនឹងជាតួសិលឬដែលជាសង្វរៈដែលជាតួសិលនោះណាសង្វរៈនោះមិនចំពោះដែលថាសង្វរៈណាទេទោះជាសីលសង្វរៈនឹងជាសតិសង្វរៈជាញាណសង្វរៈជាខន្តិសង្វរៈជាវិរិយសង្វរៈនឹងគឺសុទ្ធតែជាបរមត្តធម៌ទាំងអស់យើងសិក្សាទៅយើងឃើញអង្គធម៌ហើយណាទៀតហ្នឹងហ្នឹងដូចជានៅក្នុងចង្កោមសិលអញ្ចឹងចេតនាចេតសិកហើយចេតសិកហ្នឹងវាជាចេតសិកបរមត្តហ្នឹងហើយហើយវិរតិចេតសិកសង្វរៈ5យ៉ាងនោះដែលមានការប្រព្រឹត្តទៅនៅក្នុងសីលសង្វរៈនឹងមានសិក្ខាបទផ្សេងផ្សេងដែលប្រព្រឹត្តទៅដើម្បីនឹងធ្វើការវាចានឹងសិតតែជាបរមត្តធម៌កើតឡើងណាមានកិច្ចដើម្បីវាចានៅការប្រព្រឹត្តឆ្កំឆ្គងដោយកាយវាចានោះហើយសតិសង្វរៈគឺសតិចេតសិកញាណសង្វរៈគឺបញ្ញាចេតសិកខន្តិសង្វរៈគឺអតោសៈចេតសិកវិរិយសង្វរៈគឺវិរិយចេតសិកសិតតែជាបរមត្តធម៌ទាំងអស់ដែលយើងរៀនអញ្ចឹងទៅយើងចេះពីរោះណាទៀតយើងឃើញថាអសំបីកុសលធម៌ដែលព្រះតែមានវិភាព្រះអង្គតែងទ្រង់ត្រាស់សម្ដែងថាឲ្យពុទ្ធបរិស័ទនឹងមានការអប់រំចម្រើនក៏មានន័យជ្រៅជ្រះទលំទលាយណាស់ត្រូវសិក្សានិងសង្កេតពិនិត្យឲ្យបានដិតដល់ច្បាស់លាស់ដើម្បីនឹងប្រព្រឹត្តបរិបត្តិលះបង់នៅកិលេសក្នុងសន្តានរបស់យើងនឹងមិនមែនព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងមានប្រក្តីអប់រំចម្រើននៅសិលសមាធិបញ្ញាឬក៏ចម្រើននៅសមថវិបស្សនាឬក៏ចម្រើននៅសតិប្បដ្ឋាន4ហើយស្រាប់តែនៅមានសេចក្តីប្រកាន់ថាសត្វបុគ្គលមានណាអញនឹងមានតួខ្លួននឹងឯងដែលជាអ្នកចម្រើននៅសិលសមាធិបញ្ញាឬក៏សមថវិបស្សនាឬក៏អាត្មាអញនឹងហើយជាអ្នកចម្រើនសតិប្បដ្ឋាន4ហ្នឹងគឺយើងស្ដាប់ព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងមិនបានយល់ទៅតាមសេចក្តីពិតទេព្រោះព្រះធម៌ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងតែងសម្ដែងអំពីសមុទ្ឋានណាជាដែនដែលនាំឲ្យកើតឡើងនៅធម៌នោះសំបីកុសលធម៌ដូចជាសមុទ្ឋានរបស់សិលសមុទ្ឋានរបស់សមាធិសមុទ្ឋានរបស់បញ្ញាឬក៏បតតឋានដែលជាហេតុចិត្តនោះយ៉ាងណាគឺព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងបរមត្តធម៌ហ្នឹងមានលក្ខណៈមានកិច្ចមានផលមានបតតឋានអីហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងប៉ុន្តែធ្វើម៉េចដូចជាកន្លែងខ្លះដែលយើងមើលទៅឃើញមានសេចក្តីនៃព្រះពុទ្ធដីកាហ្នឹងខ្លីៗមិនបានសម្ដែងដើម្បីថាឲ្យយើងមើលទៅមកកន្លែងនឹងចេះដឹងសពគ្រប់នោះមកអំពីអីមកពីបុគ្គលក្នុងសម័យនោះគឺថាគេអាចស្ដាប់ប៉ុណ្ណឹងទៅគេយល់បានអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងប៉ុណ្ណឹងសម្រាប់បុគ្គលនឹងសម្រាប់ពួកក្រុមនឹងប៉ុន្តែដល់សម័យនេះយើងសិក្សាស្រាវជ្រាវនោះមិនបានយើងទទួលផ្ទាល់អំពីព្រះពុទ្ធអស់ ពិតមែនតែធម៌ហ្នឹងចេញអំពីព្រះពុទ្ធអស់ហើយប៉ុន្តែមិនមែនដូចសម័យដែលព្រះអង្គគង់វិជននៅព្រះអង្គទ្រង់ជ្រាបអធិស្ឋាននៃបុគ្គលអ្នកស្ដាប់នោះដូច្នេះព្រះអង្គទ្រង់ត្រាស់សម្ដែងទៅតាមអធិស្ឋានប៉ុន្តែយើងសពថ្ងៃយើងសិក្សាព្រះពុទ្ធដីកាមែនប៉ុន្តែយើងសិក្សាចម្រុះទូទៅទាំងអស់តាមដែលព្រះអង្គធ្លាប់បានសម្ដែងហើយតាមដែលព្រះអង្គទ្រង់សម្ដែងហើយដល់បុគ្គលនោះនោះក្នុងសម័យដែលព្រះអង្គគង់វិជននៅទាំងដែលបុគ្គលនោះនោះមានអធិស្ឋានដោយយើងខ្លះមានអធិស្ឋានផ្សេងពីយើងខ្លះប៉ុន្តែទោះជាយ៉ាងណាបុគ្គលក្នុងសម័យនោះវាមិនមែនជាយើងក្នុងសម័យនេះទេអញ្ចឹងយើងត្រូវតែសិក្សាឲ្យច្រើនហើយដើម្បីធ្វើការពិចារណាឲ្យបានស្របគ្នាឲ្យបានយល់ចូលចិត្តដោយសពគ្រប់នឹងទៅឈ្មោះថាជាកម្ពីហ្នឹងគឺកម្ពីរភាពណាកម្ពីរោមានថាជ្រៅណាចឹងនឹងទាំងព្រះវិន័យទាំងព្រះសូត្រទាំងព្រះអភិធម្មហ្នឹងមានជំរឿយើងមិនអាចមើលស្រាលឬក៏លើកតម្កើងបញ្ញាខ្លួនឯងណាមានអំនួតខ្លួនឯងថាឆាប់ចេះឆាប់ចាំឆាប់ដឹងឆាប់យល់នៅក្នុងព្រះពុទ្ធដីកាទាំងអស់នោះទេដាច់ខាតមិនត្រូវមើលស្រាលនៅក្នុងព្រះធម៌របស់ព្រះដ៏មានពភាដោយប្រការណាឡើយត្រូវតែគោរពតាំងតែអំពីស្ដាប់ឬសិក្សារៀនសូត្រនឹងដោយសេចក្តីគោរពត្រួតត្រងចាំនឹងក៏ដោយសេចក្តីគោរពស្វាធ្យាយក៏ដោយសេចក្តីគោរពពិចារណាក៏ដោយសេចក្តីគោរពបដិបត្តិក៏ដោយសេចក្តីគោរពទើបអាចញ៉ាំងពុទ្ធសាសនានឹងឲ្យមានអាយុវែងឆ្ងាយតទៅបានព្រោះអាស្រ័យសេចក្តីគោរពនេះឯងនឹងទាំងការសិក្សាទាំងការប្រព្រឹត្តបដិបត្តិទាំងការសម្រេចនៅគុណធម៌ដោយខាតមិនត្រូវមើលស្រាលថាជាការងាយងាយទេណានៅព្រះធម៌បដិបត្តិទាំងអស់ហ្នឹងទាំងសេចក្តីនៃព្រះបរិយត្តិធម៌ទាំងការប្រព្រឹត្តបដិបត្តិធម៌ទាំងការដែលត្រូវសម្រេចនៅបដិវេទធម៌នោះបើសិនជាយើងមានគំនិតគិតថាជាការងាយងាយឈ្មោះថាយើងប្រមាថមើលងាយព្រះដ៏មានពភានឹងពីព្រោះសេចក្តីនេះយើងបានជ្រាបហើយព្រះសម្មាសម្ពុទ្ធតម្រាំតែព្រះអង្គបានត្រាស់ដឹងឡើងតើព្រះអង្គទ្រង់លំបាកលំបិនយ៉ាងណាខ្លះក្នុងសង្សារវដ្តមិនមែនថាព្រះអង្គចង់លំបាកដោយខ្លួនឯងទេប៉ុន្តែរឿងហ្នឹងបើមិនលំបាកយូរអង្វែងអញ្ចឹងសន្សំបារមីហ្នឹងវាមិនទាន់គ្រប់ហើយបើមិនទាន់គ្រប់មិនអាចដើម្បីញ៉ាំងនៅសព្វញ្ញុត្តញ្ញាណឲ្យសម្រេចទៅបានវាទាល់តែគ្រប់គ្រាន់នឹងនៅបារមីហ្នឹងចឹងត្រូវតែយូរអង្វែងជាមួយគ្នានឹងការលំបាកលំបិនគ្រាន់តែថាឆន្ទៈរបស់ព្រះបរមពុរិស័ទនឹងខ្លាំងក្លាណាស់គឺមានបំណងប្រាថ្នាការត្រាស់ដឹងហ្នឹងទាល់តែបានសម្រេចរួចទៅព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ហ្នឹងចឹងគឺព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីពន្យល់ឲ្យឃើញសេចក្តីនៃព្រះធម៌ពន្យល់ឲ្យឃើញលំអនៃបដិបត្តិធម៌ដែលជាសិលសមាធិបញ្ញាគឺដាច់ខាតមិនត្រូវមើលស្រាលឬក៏មានការធ្វេសប្រហែសណាដោយស្ទើរដែលពាក្យខ្មែរយើងហៅថាសើសើលុំលុំនោះទេព្រោះព្រះធម៌គឺមិនមានលក្ខណៈឯណានីមួយសម្រាប់សើសើលុំលុំឡើយនឹងមានអ្នកសិក្សាសើសើលុំលុំនោះច្រើនគ្នាយើងជ្រាបហើយដល់សម្រេចលទ្ធផលមកមិនយល់ព្រះសាសនាអ្វីទាំងអស់រហូតដល់ទៅប្រកាសថាជាការដែលខ្លួនឯងនឹងងងខ្លៅទៅជាការចាញ់ការបោកប្រាស់របស់ពុទ្ធអីចឹងទៅវិញទៅមានច្រើនសន្ធឹកសន្ធាប់ណាដែលធ្លាប់បួសរៀន20 30ឆ្នាំ50 60ឆ្នាំក៏តែមានដែរទីបំផុតដឹងខ្លួនឯងថាជាអ្នកល្ងងខ្លៅមកបួសមករៀនមកសូត្រចាញ់បោកព្រះអីចឹងទៅនឹងគ្រាន់តែលើកឧទាហរណ៍ចង់បញ្ជាក់ថាព្រោះសេចក្តីប្រមាទនៅក្នុងព្រះពុទ្ធសាសនានឹងឯងណានឹងយើងដឹងថាកន្លងនៃសេចក្តីប្រមាទនឹងវានាំឲ្យអញ្ចឹងយើងត្រូវប្រយ័ត្នកុំឲ្យដើរតាមផ្លូវនឹងនឹងកុំឲ្យមានការលើកតម្កើងខ្លួនឯងតែយើងច្រើនហៅថាមោទនភាពខ្លួនឯងថាចេះដឹងហើយប្រសើរហើយណានឹង រឿងនេះយើងត្រូវយល់ឲ្យច្បាស់កម្រិតរបស់កិលេសនោះដរាបណាអរិយមគ្គមិនទាន់កើតគ្មានអាចរួចអំពីអំណាចរបស់កិលេសនោះឡើយដែលជាសត្រូវប្រចាំវត្តដាក់នៃជីវិតរបស់យើងនឹងហើយរឿងលោកតរៈគេកាលណាបានសម្រេចហើយគ្មានពេលណានាទីណាម៉ោងណាមកសង្ស័យខ្លួនឯងថាតើអញបានសម្រេចមែនឬក៏មិនមែនគឺបើសិនជាមានពេលមានគណៈប្រព្រឹត្តទៅដើម្បីមិនច្បាស់លាស់ខ្លួនឯងគឺត្រូវទទួលស្គាល់ថាខ្លួនឯងនឹងជាបឋិជនទៅមិនចាំបាច់មកសង្ស័យក្រែងលោកអញនឹងជាសោតាអីទេហ្នឹងពីព្រោះរឿងលោកតរៈធម៌មានគុណសំខាន់ប្រចាំលោកតរៈនោះគឺជាឧបនិស្សយបច្ច័យញ៉ាំងបច្ចវេកណញ្ញាណឲ្យកើតឡើងជាចាំបាច់ដែលបុគ្គលនោះត្រូវមានញាណគឺបញ្ញាដឹងច្បាស់ថានេះជាមគ្គបណ្ណាមគ្គអីសោតាបត្តមគ្គឬសកតិគេមិមគ្គអានេះជាផលជាសោតាបត្តផលឬសកតិគេមិផលនេះជានិព្វាននេះជាកិលេសដែលលះនេះជាកិលេសដែលនៅនោះច្បាស់លាស់ណាស់សម្រាប់លោកដែលបានសម្រេចនឹងនេះជាធម្មគុណណាទេនឹងជាគុណរបស់បឋមរតនៈនោះដូច្នេះយើងត្រូវដឹងថាបើនៅក្នុងរឿងសពិចសពិលព្រោះវាមានពេលយល់ច្រឡំថាខ្លួនឯងនឹងបានសម្រេចគុណធម៌ជាន់ខ្ពស់បានថ្នាក់នេះថ្នាក់នោះប៉ុន្តែគង់តែមានពេលឱកាសនឹកឃើញថាមែនឬមិនមែនណាពីព្រោះកាលណាបើវាមិនប្រកបវិជាហើយសេចក្តីសង្ស័យរមែងកើតឡើងនៅពេលហ្នឹងបញ្ជាក់ឲ្យដឹងថាជាបឋិជនណាព្រោះមានតែបឋិជនទេដែលចេះច្រឡំនៅក្នុងរឿងលោកតរៈសម្បត្តិនោះបើសោតាបណ្ឌបកុលហើយលោកមិនចេះច្រឡំថាអញជាសកតិគាដឹងឬអញជាអនាគាឬព្រះអនាគាដែលស្ងប់កាមឆន្ទៈស្ងប់ជាបតៈនឹងមកចេះច្រឡំថាយីអញជាព្រះអរហន្តដឹងគឺអត់មានច្រឡំឬអត់មានសង្ស័យទេមកអំពីបញ្ចវេកណញ្ញាណនឹងគឺចែកទៅតាមលំដាប់នៃអរិយមគ្គនោះនឹងនៅពេលដែលអរិយមគ្គកើតឡើងបច្ចវេកណញ្ញាណនឹងបានឃើញច្បាស់ថានេះសោតាបត្តមគ្គនេះសកតិគេមិមគ្គនេះអនាគេមិមគ្គនេះអរហត្តមគ្គគឺអត់មានច្រឡំមគ្គក្នុងលំដាប់ពោះទៀបនោះឡើយអញ្ចឹងយើងជ្រាបអញ្ចឹងទៅដើម្បីអីដើម្បីកែលម្អខ្លួនយើងដើម្បីតម្រង់ផ្លូវខ្លួនយើងព្រោះយើងបានសិក្សាមកច្រើនយើងឃើញលំអាននៃផ្លូវដែលអ្នកដើរទៅនោះមិនបានល្អណាដោយការប្រមាថមើលងាយព្រះសាសនាណាដោយការមើលស្រាលមកពីអីមកអំពីសបាយនឹងខ្លួនឯងលើកតម្កើងខ្លួនឯងយ៉ាងនេះជានោះនឹងចឹងឃើញតែខ្លួនឯងឆ្លាតឆ្លះរហូតដល់ទៅមានសេចក្តីប្រមាថក្នុងរឿងផ្សេងផ្សេងអញ្ចឹងនៅក្នុងសេចក្តីហ្នឹងកណ្ដាលគុណម្ចាស់គ្រាន់តែមានការចងចាំទុកថាព្រះធម៌មានគុណប្រមាណមិនបានមិនអាចដើម្បីនឹងមើលស្រាលមើលងាយដោយប្រការណាឡើយប៉ុន្តែដែលមានព្រះអរិយបុគ្គលស្ដាប់ដោយសង្ខេបខ្លីៗត្រាស់ដឹងដោយឆាប់ដោយរហ័សនោះរឿងនេះមិនមែននៅត្រង់ព្រះធម៌នឹងឯងរាក់រាក់ងាយងាយទេគ្រប់ព្រះអរិយបុគ្គលទាំងអស់មិនដែលមានគំនិតគិតថាព្រះធម៌របស់ព្រះរាមានុភាពនឹងរាក់រាក់ងាយងាយគឺអត់ទេនឹងធ្វើឲ្យលោកបានដឹងថាការដែលឆាប់ត្រាស់ដឹងក្នុងជាតិនឹងដែលបានស្ដាប់វែងខ្លីអីយ៉ាងណានៅក្នុងពេលហ្នឹងក៏បានការត្រាស់ដឹងនៅព្រះនិព្វានបានធ្វើកិច្ចចប់សពគ្រប់នៅក្នុងអរិយសច្ចធម៌នោះមិនមែនជារឿងខ្លួនរបស់លោកជាសត្វជាបុគ្គលអីដើម្បីនឹងពូកែទេតែនេះគឺជារឿងឧបនិស្ស័យជារឿងបារមីដែលបានសន្សំឱកាសដ៏យូរអង្វែងមកហើយនឹងពិតប្រាកដណាស់លោកមិនមែនឃើញថាជារឿងងាយងាយគ្រាន់តែថាចាប់ផ្ដើមគិតពិចារណាចម្រើនបញ្ញាក្នុងមួយពេលហ្នឹងស្រាប់តែត្រាស់ដឹងប្រងព្រាតនៅលោកកតរៈធម៌ឃើញព្រះនិព្វាននោះលោកមិនមានការជល់ច្រឡំចឹងទេនៅពេលដែលលោកជាក់ច្បាស់នៅលោកកតរៈធម៌នោះលោកដឹងថាគឺជាធម៌ដ៏អាកំបាំងជាធម៌ដែលមានជំរឿមិនអាចនឹងលើកយកទៅប្រកាសសម្ដែងឲ្យអ្នកដែលមិនបានត្រាស់ដឹងនោះយល់ឃើញដោយខ្លួនបានឡើយព្រោះរឿងលោកតរៈសម្បត្តិនេះគឺសម្រាប់បុគ្គលដែលមានបញ្ញាចក្ខុឬញាណចក្ខុទៅអាចដើម្បី ឃើញបាននេះគឺជាធម្មគុណផងដែរដែលយើងបានសូត្រហើយនៅក្នុងស្វាខាតោភគវតាធម្មោអីនោះយើងពិចារណាគុណរបស់ពធរឿយរឿយទៅក៏បាននៅធម្មានុសតិណាទេហ្នឹងដូច្នេះនៅក្នុងសេចក្តីនេះយើងប្រម៉ែប្រមូលមកវិញដើម្បីឲ្យយើងបានពិចារណាឲ្យឃើញក្នុងលំដាប់សិលសមាធិបញ្ញាមានការសម្ដែងនៅក្នុងគម្ពីរវិសុទ្ធមគ្គនោះមានសម្ដែងច្រើនណាស់ពីរឿងសិលសមាធិបញ្ញាណាទៅដោយសិក្ខា3ដែលហៅថាត្រៃសិក្ខាណាទៅដោយលំអ3ហ្នឹងណាលំអ3គឺលំអអាទិកល្យាណੰលំអបត់ដើមដោយសិលមច្ឆេកល្យាណੰលំអបត់កណ្ដាលដោយសមាធិបរិយោសានកល្យាណੰលំអខាងចុងហ្នឹងដោយបញ្ញាអញ្យ៉ាងទៀតនោះលោកបានសម្ដែងអំពីឧបនិស្ស័យណារឿងឧបនិស្ស័យដែលនាំឲ្យបានសម្រេចនៅវិជ្ជា3អភិញ្ញា6និងបដិសម្ពិទា4នោះគឺមិនមែនដោយហេតុតីទេគឺដោយអំណាចសិលណាដែលមានការអប់រំចម្រើនដោយល្អជាឧបនិស្ស័យនឹងទៅតាមអធិស្ឋាននៃបុគ្គលនោះឯងដែលមានសេចក្តីជ្រះថ្លាមានការពេញចិត្តហើយម៉ត់ចត់ប្រកបវិជ្ជានៅក្នុងសីលសិក្ខាក៏បានជាឧបនិស្ស័យនាំឲ្យជាតិចុងក្រោយហ្នឹងបាននៅវិជ្ជា3ហ្នឹងមកពីឧបនិស្សយបច្ច័យនៃកុសលថ្នាក់សិលហ្នឹងសំបីវិជ្ជា3ហ្នឹងក៏ជាសង្កតធម៌ដែរហ្នឹងព្រោះយើងជ្រាបហើយវិជ្ជា3អង្គធម៌គឺបញ្ញាសំបីពុពេនិវាសានុសតិវិជ្ជាក៏គឺជាបញ្ញាដែលជាអភិញ្ញាចតោបបាតវិជ្ជាក៏គឺជាបញ្ញាអភិញ្ញានឹងអាសវកយវិជ្ជាក៏គឺបញ្ញាក្នុងអរហត្តមគ្គជាសង្ខារធម៌រមែងតាក់តែងទៅដោយបច្ច័យក្នុងនោះមានសីលសម្បទានឹងជាឧបនិស្សយបច្ច័យហ្នឹងឬក៏សីលសិក្ខាហ្នឹងឯចំណែកអភិញ្ញា6ដែលយើងបានរៀនហើយនៅក្នុងមេរៀនអភិធម្មនៃវត្តឧដាឡោមនោះអភិញ្ញា6នឹងមានអីខ្លះនឹងគឺជាផលដែលត្រូវបានសម្រេចមកអំពីឧបនិស្ស័យគឺសមាធិបើមិនមានទីអាស្រ័យដែលមានកម្លាំងគឺសមាធិទេនោះមិនអាចមានអ្វីដើម្បីនឹងឲ្យសម្រេចបាននៅអភិញ្ញាណាអភិញ្ញាអភិញ្ញា6ហ្នឹងហ្នឹងគឺជារឿងឧបនិស្ស័យនៃសិលសមាធិបញ្ញាឧបនិស្ស័យនៃបុគ្គលឆ្លាតឆ្លៀសព្រឹត្តទៅក្នុងការពិចារណាក្នុងការថ្លឹងថ្លែងរាល់កិច្ចការងារដែលមុននឹងធ្វើក៏តែងមានឧបនិស្ស័យនៃបញ្ញាត្រួតត្រាពិនិត្យពិចារណានឹងមិនមែនចេះតែធ្វើនៅកិច្ចការនោះដោយមិនបានពិចារណាជាមុនទេហើយក៏ជាអ្នកមានឧបនិស្ស័យនៃបញ្ញានឹងឆ្លាតឆ្លៀសទាំងផ្លូវលោកទាំងផ្លូវធម៌រឿយរឿយមកបញ្ញានឹងក៏បានក្រាស់ជាឧបនិស្សយបច្ច័យចំពោះបដិសម្ពិទា4ហ្នឹងមានការបែកធ្លាយប្រងព្រាតទៅដោយបញ្ញានៅក្នុងធម៌នៅក្នុងហេតុនៅក្នុងផលរបស់ហេតុដែលហៅថាអដ្ឋបដិសម្ពិទានឹងជាផលណាធម្មបដិសម្ពិទាជាហេតុហ្នឹងហើយមានសេចក្តីច្រើនតទៅទៀតនៅក្នុងបដិសម្ពិទានឹងនិរុទ្ធបដិសម្ពិទាបែកធ្លាយនៅក្នុងភាសាបដិភានបដិសម្ពិទានឹងបែកធ្លាយនៅក្នុងការដែលសម្ដែងនៅព្រះធម៌ដូចជាក្នុងបដិភានបដិសម្ពិទានឹងមាន3ណាបដិភានចែកទៅជាណាបរិយត្តិគឺការដែលបែកធ្លាយនៅក្នុងបរិយត្តិធម៌និងព្រះវិន័យព្រះសូត្រព្រះអភិធម្មនឹងហើយទី2នោះបែកធ្លាយក្នុងការឆ្លើយតបបញ្ហានឹងបរិបច្ឆាការសាកសួរមកយ៉ាងណាគឺថាសួរភ្លាមគឺត្រឡប់ឆ្លើយទៅវិញដោយការឆ្លាតឆ្លៀសក្នុងពាក្យសម្ដីនឹងអ្នកបុគ្គលខ្លះលោកមិនមែនមិនដឹងទេនៅក្នុងបញ្ហាអ្វីៗប៉ុន្តែលោកមិនប្រកែពាក្យសម្ដីហ្នឹងប៉ុន្តែចំពោះណាបដិភានៈនេះគឺប្រព្រឹត្តទៅដោយ ដោយការឆ្លាតឆ្លះដោយពាក្យសម្ដីឆ្លើយតបបញ្ហាហើយនឹងអធិកមៈបដិភាណៈហ្នឹងគឺថាជាការបានសម្រេចនៅគុណធម៌ជាន់ខ្ពស់ណានឹងដែលចាក់ធ្លុះនៅលោកតរធម៌នឹងការដែលបានសម្រេចអញ្ចឹងគឺជាផលរបស់បច្ច័យមានបញ្ញាជាឧបនិស្សយបច្ច័យអានឹងផ្នែកខាងឧបនិស្ស័យដែលនាំឲ្យសម្រេចនៅគុណវិសេសហ្នឹងហ្នឹងគឺវិជា3អភិញ្ញា6បដិសម្ភិទា4ហ្នឹងគឺជាផលនៃសិលសមាធិបញ្ញាជាឧបនិស្សយបច្ច័យកណ្ណាគុណម្ចាស់ធ្លាប់បានសិក្សាមើលនៅក្នុងគម្ពីរអបទានអីអីហ្នឹងឃើញមានការសម្ដែងអំពីភិក្ខុឬភិក្ខុនីដែលបានសម្រេចវិជា3អភិញ្ញា6បដិសម្ភិទា4ហ្នឹងហ្នឹងដោយអំណាចការធ្វើបុណ្យយ៉ាងនេះយ៉ាងនោះជួនកាលគ្រាន់តែធ្វើទានថ្វាយផ្កាឈូកអីអញ្ចឹងដល់ព្រះពុទ្ធឬព្រះបច្ចេកពុទ្ធទេប៉ុន្តែនេះគ្រាន់តែសម្ដែងជាហេតុមួយដែលសម្រាប់ឲ្យមានឧបនិស្ស័យក្នុងការសន្សំនៅបារមីហើយនឹងមានអធ្យាស្រ័យនៅក្នុងការអប់រំចម្រើនដោយសិលសមាធិបញ្ញាទៅអាចសម្រេចបាននៅគុណវិសេសមានវិជា3ជាដើមនោះហ្នឹងហើយម្យ៉ាងទៀតនោះប្រការទី4មានសម្ដែងអំពីការលះបង់ឬការវានៅផ្លូវខុសពីប្រការដែលយើងធ្លាប់បានស្ដាប់សិក្សាមកដែលផ្លូវអមណាផ្លូវអមហ្នឹងគឺកាមសខលិកានុយោគៈការប្រកបរឿយរឿយនៅក្នុងការសប្បាយរីករាយក្នុងកាមគុណដែលអាចវាផ្លូវនឹងបានវាដោយអីវាដោយសីលសិក្ខាទេកណ្ដាគុណចាស់ជ្រាបហើយត្រួតត្រាពិនិត្យនៅក្នុងសិក្ខាបទត្រួតត្រាពិនិត្យនៅក្នុងសិលកណ្ដាគុណម្ចាស់ក៏ឃើញថាមិនចូលនៅក្នុងការប្រកបខ្លួនដោយសេចក្តីរីករាយក្នុងកាមគុណឡើយគឺដោយអំណាចនៃសីលសិក្ខាកណ្ដានឹងឃើញច្បាស់ថាជាផ្លូវមួយដែលវៀងដែលកិច្ចដែលវាចេញអំពីកាមសខលិកានយោគៈហ្នឹងគឺការប្រកបខ្លួនឯងរឿយរឿយឲ្យសប្បាយរីករាយក្នុងកាមគុណណាទេនឹងកណ្ដាឃើញលំអនៅក្នុងសិក្ខាបទមួយមួយដែលព្រះរាមាភិព្រះអង្គទ្រង់ព្រះពុទ្ធបញ្ញត្តិមកគឺល្អល្អណាស់អាចដើម្បីនឹងរលឹករឿយរឿយឲ្យឃើញជាពុទ្ធគុណដែលជាព្រះមហាករុណាធិគុណដើម្បីនឹងស្រោចស្រង់សត្វលោកមានតែការហាមសត្វលោកនឹងឯងកុំឲ្យមានការប្រកបរឿយរឿយនៅក្នុងកាមគុណហ្នឹងអញ្ចឹងគឺសិក្ខាបទហ្នឹងមានគុណានុភាពអាចដើម្បីឲ្យកិច្ចឲ្យជៀសចេញអំពីកាមសខលកានុយោគហ្នឹងហើយផ្លូវមួយទៀតគឺអត្តកិលមដ្ឋានុយោគការប្រកបខ្លួនឲ្យលំបាកឥតប្រយោជន៍នឹងជាការដែលធ្វើឲ្យលំបាកតាមផ្លូវកាយមានការឆ្អើភ្លើងមានការអត់អាហារមានការដេកលើបន្លាមានការត្រាំទឹកខែល្ងាជាដើមហ្នឹងគឺត្រូវកិច្ចត្រូវជៀសត្រូវវៀងអំពីផ្លូវហ្នឹងដោយអីដោយណាអធិចិត្តសិក្ខាឬសមាធិនឹងហើយពីព្រោះសមាធិប្រព្រឹត្តទៅដើម្បីកម្ចាត់បងនៅសត្រូវខាងក្នុងគឺនិវរណធម៌ជាកិលេសនឹងព្រោះថាជាគ្រោះថ្នាក់ឬគ្រោះកាចសម្រាប់ជីវិតនៃសត្វលោកនោះបានដល់ចិត្តបាបចិត្តប្រកបដោយកិលេសនិងអកុសលនិវរណៈនោះមានរឿងអីដើម្បីនឹងទៅធ្វើឲ្យលំបាកផ្លូវកាយពីព្រោះថាសំបីសត្វដែលកើតនៅក្នុងអរូបព្រំអត់មានរូបទៅហើយហ្នឹងក៏មិនមែនរួចអំពីកិលេសនិងមិនមែនរួចអំពីធัวសៅមងឡើយព្រោះធัวសៅមងហ្នឹងវាមានប្រភពដោយចំនោះគឺអវិជ្ជាគឺការដែលមិនដឹងក្នុងសច្ចធម៌អញ្ចឹងដូច្នេះនៅក្នុងការដែលត្រូវវៀងអំពីអត្តកិលមដ្ឋានុយោគការប្រកបខ្លួនឲ្យលំបាកហ្នឹងគឺដោយអំណាចនៃសមាធិឯចំណែកបញ្ញាណាដែលជាអធិបញ្ញាសិក្ខានោះរមែងប្រព្រឹត្តទៅនៅក្នុងផ្លូវកណ្ដាលហ្នឹងយើងជ្រាបហើយផ្លូវកណ្ដាលគឺជាអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងព្រះធម៌បានសម្ដែងដាក់ទៅលើតួបញ្ញាដែលនាំឲ្យមានដំណើរប្រព្រឹត្តទៅតាមផ្លូវកណ្ដាលហ្នឹងហើយនៅក្នុងផ្លូវកណ្ដាលហ្នឹងក៏មានសិលមានសមាធិនៅក្នុងហ្នឹងហើយដែលយើងសង្គ្រោះអរិយមគ្គអង្គ8ប្រការហ្នឹងចូលមកនៅក្នុងសិក្ខា3នោះហ្នឹងហើយអរិយមគ្គអង្គ8ប្រការហ្នឹងដែលមានទាំងសិលសមាធិបញ្ញាឈ្មោះថាជាផ្លូវកណ្ដាលដូច្នេះតែកាលណាមានបញ្ញាសម្រេចឡើង នៅក្នុងសមាទិដ្ឋិដែលជាអង្គនៃអរិយមគ្គប្រកបដោយអង្គ8ប្រការគឺនៅក្នុងនោះក៏រមែងមាននៅសិលមាននៅសមាធិផងហើយនឹងដែលប្រព្រឹត្តទៅនៅក្នុងផ្លូវកណ្ដាលដែលមានបញ្ញានឹងជាប្រធាននឹងក៏ប៉ុន្តែដូចបានប្រកេននឹងជម្រាបរឿយរឿយហើយទៅតាមលំនាំកណាព្រះធម៌ក៏មានការសម្ដែងសពគ្រប់ប្រកេនគុណម្ចាស់ជូនញាតិញោមដើម្បីតែពីរឿងការយល់ត្រូវយល់ត្រង់ក្នុងព្រះសាសនាមិនមែនបានសេចក្តីថាបើបញ្ញានឹងឯងនាំឲ្យមានការប្រព្រឹត្តទៅតាមផ្លូវកណ្ដាលហើយអញ្ចឹងយើងចាំបាច់ទៅខ្វល់ខ្វាយក្នុងធម៌ដទៃធ្វើអ្វីទៀតព្រោះតែកាលណាប្រព្រឹត្តទៅតាមផ្លូវកណ្ដាលដោយអំណាចបញ្ញាហើយក៏មានសិលមានសមាធិព្រមផងដែរបើអញ្ចឹងយើងមិនចាំបាច់អប់រំចម្រើននៅសិលនៅសមាធិទេហ្នឹងពីព្រោះតែកាលណាមានបញ្ញាវាមានសិលសមាធិមិនអញ្ចឹងទេនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការមិនមានទាំងសិលទាំងសមាធិផងហ្នឹងហើយដែលនាំឲ្យប្រព្រឹត្តទៅតាមផ្លូវកណ្ដាលគឺនៅលើបញ្ញាឯចំណែកសិលគឺនាំឲ្យមានការកិច្ចជៀសវាងពីកាមសខលិកានុយោគហើយចំណែកសមាធិនាំឲ្យកិច្ចជៀសវាងចេញអំពីអត្តកិលមដ្ឋានុយោគតែប៉ុណ្ណឹងទេតើប៉ុន្តែបើយើងទៅផ្លូវកណ្ដាលហើយវាមានទៅផ្លូវវៀងអីទៀតបើអញ្ចឹងអប់រំចម្រើនតែបញ្ញាតែម្ដងទៅហ្នឹងបើយើងយល់អញ្ចឹងបានដីថាយើងបដិសេធកុសលធម៌មិនអញ្ចឹងទេណារឿងកុសលធម៌សំគួរដើម្បីយើងបដិសេធទេទាំងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រកាសសម្ដែងលំអក្នុងព្រះសាសនានេះដោយសិលដោយសមាធិដោយបញ្ញាហើយស្រាប់តែយើងមានគំនិតបដិសេធថាមិនចាំបាច់ហ្នឹងតែបើសិនជាធម៌នឹងឯងមិនបានកើតឡើងព្រោះវាអត់មានបច្ច័យហើយយើងយល់អញ្ចឹងយល់ថាធម៌ដែលមិនកើតហ្នឹងណាមិនមែនមកពីយើងស្អប់ទេមិនមែនមកពីយើងមើលងាយទេដោយសិលដោយសមាធិអីហ្នឹងនោះមិនមែនយើងទៅធ្វើការទំនាស់ទាស់ប្រឆាំងជាមួយនឹងកុសលទាំងអស់ហ្នឹងទេបើសិនជាយើងចេះទំនាស់ចេះទាស់ចេះប្រឆាំងនោះទៅទាស់លោភៈទោសៈមោហៈទៅវិញទៅហ្នឹងកិលេសដែលជាប្រភពនៃសេចក្តីទុក្ខដែលជាបបញ្ចធម៌ធ្វើឲ្យយឺតយូរក្នុងសង្សារវដ្តនោះណាហ្នឹងយើងទៅទាស់នឹងអកុសលធម៌ហ្នឹងទៅហើយកាលណាបើយើងតោះហើយអកុសលធម៌ហ្នឹងមិនកើតទេហើយសប្ងៃមានកណាគុណចាស់ញាតិញោមណាស្រឡាញ់ចូលចិត្តលោភៈទោសៈមោហៈដើម្បីនឹងចម្រើនលោភៈទោសៈមោហៈទេបើសិនជាស្រឡាញ់ពេញចិត្តកិលេសទាំងអស់ហ្នឹងមិននិមន្តមិនអញ្ជើញស្ដាប់ធម៌ប្រព្រឹត្តបរិបត្តិធម៌ទេនឹងពីព្រោះធម៌ទាំងអស់ហ្នឹងគឺវាមានដោយមិនចាំបាច់មករៀនធម៌មកបរិបត្តិធម៌ឡើយហ្នឹងប៉ុន្តែមកពីអីមកអំពីឃើញថាកិលេសទាំងអស់នឹងឯងវានាំឲ្យទុក្ខវានាំឲ្យកង្វល់វានាំឲ្យចង្អៀតចង្អល់វានាំឲ្យដើរផ្លូវខុសវានាំឲ្យវង្វេងវានាំឲ្យទៅកាន់អបាយភូមិវានាំឲ្យតាំងនៅក្នុងភាពងងឹតគឺភពនេះទៅស្វែងរកពន្លឺគឺព្រះធម៌ដើម្បីបំភ្លឺឲ្យឃើញការពិតនិងដើម្បីកម្ចាត់បងនៅកិលេសអកុសលនឹងសំបីធ្វើការមិនពេញចិត្តតោះចិត្តស្អប់ជាមួយនឹងកិលេសអកុសលហ្នឹងក៏មិនមែនកិលេសអកុសលហ្នឹងអស់ទៅបានឡើយអញ្ចឹងឯរឿងកុសលធម៌ដូចជាសិលសមាធិបញ្ញាហ្នឹងក៏អញ្ចឹងមិនមែនមិនកើតឡើងព្រោះយើងស្អប់មិនមែនកើតឡើងព្រោះយើងធ្វើការតោះចិត្តព្រោះយើងគិតថាមិនចាំបាច់ហើយកុសលធម៌ទាំងអស់ហ្នឹងក៏មិនកើតឡើងទៅតាមគំនិតរបស់យើងដែលគិតថាមិនចាំបាច់នោះតាមពិតដែលមិនកើតឡើងទាំងសិលទាំងសមាធិទាំងបញ្ញានោះព្រោះមិនមានបច្ច័យហ្នឹងអាហ្នឹងយើងត្រូវតែយល់គ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ឲ្យបានច្បាស់ថាសង្ខារធម៌ឯណានីមួយដែលមិនកើតឡើងនោះព្រោះមិនមានបច្ច័យហើយបច្ច័យហ្នឹងវាមានច្រើនយ៉ាងជួនកាលបច្ច័យហ្នឹងវាមានខ្លះហើយប៉ុន្តែវាអត់គ្រប់គ្រាន់វាខ្វះបច្ច័យផ្សេងទៀតក៏មិនអាចកើតឡើងបានដែរអាហ្នឹងបើយើងមានឱកាសឧបនិស្ស័យសិក្សាអំពីរឿងបច្ច័យដូចជានៅក្នុងគម្ពីរមហាប្រធានអីហ្នឹងក៏ធ្វើឲ្យយើងបានយល់ចូលចិត្តជាជំនួយឧបការៈដល់ការយល់នៅក្នុងធម៌បរិបត្តិហ្នឹងបានងាយបន្តិចឡើងសម្រាប់យើងដែលមានបញ្ញាគប់នោះវាអាចបញ្ញាហ្នឹងអណ្ដែតឡើងសម្រាប់យើងក៏ជាការយល់ចូលចិត្តនៅក្នុងព្រះសាសនាហ្នឹងបានល្អឡើងល្អឡើងជាជំនួយកើតមកពីការយើង ព្យាយាមសិក្សាព្រះធម៌របស់ព្រះធមានវិភាដោយយើងបានដឹងថាយើងជាបុគ្គលមិនឆ្លាតជាបុគ្គលមិនឆ្លៀសជាបុគ្គលល្ងង់ខ្លៅទៅអាចដើម្បីមានជាតិកំណើតមកដល់សពថ្ងៃនេះវាអត់មានរឿងអីដើម្បីលើកតម្កើងខ្លួនឯងថាគ្រាន់បើទេនឹងព្រោះថាឲ្យតែបុគ្គលមានជាតិកំណើតកើតមកហើយគឺសុទ្ធតែជាអ្នកមានអវិជ្ជាតណ្ហានឹងតាំងតែពីជាតិមុនមករហូតមកដល់ជាតិនេះក៏យើងឃើញកិលេសអកុសលទាំងអស់នោះនៅមានឲ្យច្បាស់សម្រាប់ជីវិតរបស់យើងនឹងអញ្ចឹងយើងសង្វេគហើយយើងប្រឹងប្រែងព្យាយាមគ្រប់កិច្ចការដែលអាចប្រព្រឹត្តទៅបាននឹងដូច្នេះគឺយើងកុំឲ្យមានការយល់ចូលចិត្តអញ្ចឹងណាព្រះធម៌ហ្នឹងបានបំភ្លឺពិតមែនតែថាការអប់រំចម្រើនបញ្ញាកាលណាបើបានសម្រេចដល់លោកតរៈហើយនោះវាប្រកាសជាមានសិលសមាធិក្នុងនឹងហើយមិនដែលអត់ឡើយព្រោះអរិយមគ្គប្រកបដោយអង្គ8ប្រការសមាទិដ្ឋិសមាសង្កបៈសង្គ្រោះចូលនៅក្នុងបញ្ញាបញ្ញាសិក្ខានោះហើយវិរតិ3សមាវាចាសមាកមន្តោសមាអាជីវោសង្គ្រោះចូលនៅក្នុងសីលសិក្ខាសមាវាយាមោសមាសតិសមាសមាធិសង្គ្រោះចូលនៅក្នុងចិត្តសិក្ខាឬក៏សមាធិហ្នឹងក៏ប៉ុន្តែអរិយមគ្គប្រកបដោយអង្គ8ប្រការនេះរមែងអាស្រ័យបច្ច័យច្រើនយ៉ាងណាស់នឹងជាឧបការៈហើយត្រូវកសាងបំពេញនៃសេចក្តីល្អកសាងបំពេញនៅសេចក្តីល្អនឹងរាប់ជាតិយ៉ាងច្រើនមកផងសុទ្ធតែជាជំនួយឧបការៈតាក់តែងនៅអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងមិនមែនថាមានតែបញ្ញាខ្លួនឯងប៉ុណ្ណឹងហើយបញ្ញានឹងដោយអំណាចថាខ្លួនយើងនឹងជាអ្នកធ្វើជាអ្នកបង្កើតជាអ្នកចម្រើននៅបញ្ញាហ្នឹងគឺមិនមែនជាបញ្ញាសោះឡើយព្រោះបញ្ញាដែលចម្រើនឡើងហើយនោះអ្នកអប់រំចម្រើនបញ្ញាត្រូវតែឃើញច្បាស់ថាមិនមែនខ្លួនឯងជាអ្នកបង្កើតឡើងឡើយហ្នឹងទៅពិតជាបញ្ញាចម្រើនឡើងមែនបើនៅក្នុងគំនិតថាខ្លួនអ្នកចម្រើនបញ្ញាទេត្រូវជ្រាបចុះថាមិនមែនបញ្ញាដោយប្រការណាឡើយហ្នឹងដែលជាវិបស្សនាបញ្ញានោះណាមិនមែននិយាយពីបញ្ញានៅក្នុងកុសលផ្សេងផ្សេងថ្នាក់ទានថ្នាក់សិលថ្នាក់សមថៈអីនោះទេហ្នឹងពីព្រោះបើបញ្ញានៅក្នុងកុសលទាំងឡាយផ្សេងផ្សេងក្រៅអំពីវិបស្សនាគឺអាចដើម្បីថានៅក្នុងសេចក្តីប្រកាន់សត្វបុគ្គលទូខ្លួននឹងឯងជាអ្នកចម្រើននៅកុសលនោះនោះហ្នឹងនៅក្នុងកុសលហ្នឹងអត់មានទិដ្ឋិទេអាហ្នឹងយើងឲ្យយល់ចឹងទៀតក្នុងទានកុសលក្នុងសីលកុសលក្នុងសមថកុសលហ្នឹងអត់មានទិដ្ឋិចេតសិកទេព្រោះទិដ្ឋិវានៅក្នុងគូអកុសលតែប៉ុណ្ណោះក៏ប៉ុន្តែនៅក្នុងទានក្នុងសិលក្នុងសមថឬបញ្ញកិរិយាវត្ថុសពគ្រប់ទាំងអស់ហ្នឹងចំពោះកុសលទាំងអស់ហ្នឹងឯងគឺជាអារម្មណបច្ច័យនៃទិដ្ឋិសំខាន់ណាស់ហ្នឹងមានកម្លាំងណាស់មានកម្លាំងណាស់ដែលនាំឲ្យទិដ្ឋិនឹងកើតឡើងប្រកម្មថាទាននឹងខ្លួនយើងអ្នកធ្វើសិលនឹងខ្លួនយើងអ្នករក្សាសមាធិនឹងខ្លួនអ្នកចម្រើនឬការគោរពការថ្វាយបង្គំការសម្ដែងធម៌ការស្ដាប់ធម៌អីហ្នឹងគឺខ្លួនអ្នកធ្វើខ្លួនអ្នកចម្រើនទាំងអស់នឹងដោយអំណាចកុសលនោះនោះជាអារម្មណបច្ច័យនៃទិដ្ឋិហ្នឹងឯចំណែកកុសលថ្នាក់វិបស្សនាណាដែលនៅជាលោកយៈណាពិតមែនតែអាចជាអារម្មណ៍នៃទិដ្ឋិហើយកាលណាបើទិដ្ឋិហ្នឹងមិនទាន់បានលះដោយសោតាបត្តមៈប៉ុន្តែចំពោះការដែលអប់រំចម្រើននៅវិបស្សនានេះរមែងមានបញ្ញាបានឃើញនៅសង្ខារធម៌រឿយរឿយដែលមិនមែនជាសត្វបុគ្គលទូខ្លួនដោយអំណាចឧបនិស្សយបច្ច័យនៃវិបស្សនាដែលមានការអប់រំចម្រើនរឿយរឿយនោះក៏រមែងមានការយល់ចូលចិត្តឡើងយល់ចូលចិត្តឡើងក្នុងជីវិតប្រចាំថ្ងៃឃើញថាមិនមានអ្វីដែលជាសត្វជាបុគ្គលជាទូខ្លួនយើងអ្នកបង្កើតឡើងឡើយនៅគ្រប់សង្ខារធម៌ទាំងអស់មិនចំពោះតែថាកុសលឬអកុសលឬវិបាកឬកិរិយាឡើយនេះគឺជាផលដែលកើតមកពីការអប់រំចម្រើនវិបស្សនាសំបីមានប្រក្តីជាធម្មតាគ្រាន់តែនៅក្នុងគំនិតគិតយល់ដែលនៅក្នុងលំដាប់នៃទិដ្ឋុជកម្មៈនោះណាដែលគំនិតគិតយល់នោះក៏គិតនៅក្នុងរឿងបច្ច័យនៃសង្ខារធម៌នឹងដូចជាការចូលចិត្តរបស់គុណចាស់ញាតិញោមដែលឃើញថាអ្វីអ្វីវាសម្រេចទៅដោយហេតុបច្ច័យនោះណាការដែលចេះឆ្លាតឆ្លៀសនឹកឃើញរហ័សរហ័សនៅក្នុងរឿងថាអ្វីអ្វីវាសម្រេចដោយហេតុបច្ច័យនោះពិតមែនតែគំនិតដែលគិតនៅក្នុងពេលហ្នឹងមិនមែនជាទូវិបស្សនាក៏ដោយនៅក្នុងគំនិតដែលគិតក៏ដោយក៏វាជាការសម្រួលចិត្តបានល្អប្រសើរណាស់ នឹងដែលសំគួរដល់ការយំសោកស្ដាយចំណោះអឡោះអាល័យរបស់នេះរបស់នោះដែលបាត់បង់ទៅកាលណាបើនឹកឃើញដល់ហេតុបច្ច័យដែលវារៀបចំមកឲ្យត្រូវវិនាសប្រត់ប្រាស់ចាកកូនចៅសត្វនិងសង្ខាររបស់ណាណាវាត្រូវបាត់វាត្រូវបង់នោះក៏សម្រួលចិត្តណាឃើញសភាពយុត្តិធម៌នៅក្នុងជីវិតនឹងឯងនឹងហើយបើមានការជួបប្រទះនៅរឿងអ្វីសពគ្រប់ទាំងអស់កាលណាបើអាចដើម្បីនឹករលឹកឃើញដល់ហេតុបច្ច័យរៀបចំតម្រូវឲ្យអ្វីនោះកើតឡើងសម្រាប់ក្នុងជីវិតហ្នឹងក៏សម្រួលចិត្តណាទោះជាមិនបានស្ងប់រងាប់ច្រើនក៏គង់ខ្លះខ្លះដោយអំណាចឃើញច្បាស់ដល់របស់នោះដែលកើតឡើងនោះវាមានហេតុបច្ច័យដែលត្រូវឲ្យកើតណាប៉ុន្តែត្រង់កន្លែងនេះខ្ញុំកណ្ដាលខ្ញុំបាទបានបញ្ជាក់រឿយរឿយហើយថានៅក្នុងរឿងពិចារណាដល់សង្ខារធម៌កើតអំពីបច្ច័យអ្វីអ្វីវាសម្រាប់ទៅដោយបច្ច័យនោះគឺម្យ៉ាងសម្រាប់អប់រំទូមានចិត្តរបស់យើងឲ្យបានស្ងប់រងាប់កាលណាបើជួបប្រទះរឿងរ៉ាវដែលវានាំឲ្យរពើករពើងនោះនិងម្យ៉ាងក្នុងពាក្យដែលយើងត្រូវនិយាយថាអ្វីអ្វីសម្រាប់ដោយបច្ច័យធ្វើម៉េចហេតុបច្ច័យនឹងវាអញ្ចឹងនៅក្នុងកលៈទេសៈណាដែលយើងសំគួរនឹងជួយដល់មិត្តភ័ក្តិឬក៏ញាតិកាណាណាដែលកំពុងរងទុក្ខដែលកំពុងតោះចិត្តដែលកំពុងខឹងក្រោធដែលកំពុងមួម៉ៅដៅកាហាយលួងលោមបញ្ជាក់អំពីហេតុផលនៃអ្វីអ្វីដែលវាកើតឡើងនោះដើម្បីឲ្យឃើញថាវាជារឿងខាងក្នុងនៃជីវិតរបស់យើងម្នាក់ម្នាក់ដំណើរសង្សារវដ្តដែលរៀបចំហេតុមកយ៉ាងណាវានាំឲ្យខ្លួនឯងបានសម្រេចផលយ៉ាងហ្នឹងដើម្បីកាត់បន្ថយនៅការដែលចោតប្រកាន់ឬក៏ទាស់ទែងទៅលើអ្វីអ្វីដែលជាអារម្មណ៍ខាងក្រៅកាលណាបើយើងសម្រុកទៅឲ្យឃើញតែពីរឿងទុកទោសចំពោះអារម្មណ៍ខាងក្រៅតែប៉ុណ្ណឹងអាហ្នឹងវានាំឲ្យកើតទុកមិនសុខចិត្តនឹងអស់កាលដ៏យូរអង្វែងនឹងឃើញតែពីរឿងអារម្មណ៍នោះឯងដែលធ្វើឲ្យយើងទាស់ដែលធ្វើឲ្យយើងខឹងក្រោធដែលធ្វើឲ្យយើងលំបាកដោយប្រការផ្សេងផ្សេងហ្នឹងប៉ុន្តែដល់តែយើងបានឃើញថាដូចជាកិលេសដែលកើតឡើងដោយការខឹងក្រោធដោយការខ្វល់ខ្វាយដោយការរាយមេដោយការមិនស្ងប់នេះវាជារឿងសន្សំសន្តាននៃកិលេសមកវាជាទោសរបស់កិលេសដែលមិនបានលះទៅដោយអរិយមគ្គនឹងហើយការជួបប្រទះនៅវិបាកតាមផ្លូវភ្នែកផ្លូវត្រចៀកផ្លូវច្រមុះផ្លូវអណ្ដាតផ្លូវកាយនេះមិនមែនអ្នកដទៃធ្វើឲ្យទេមិនមែនសម្រេចតែពីអារម្មណ៍បច្ច័យតែប៉ុណ្្នឹងទេដែលនាំឲ្យកើតចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនោះវាមិនមែនថាឲ្យតែមានអារម្មណ៍ហើយវិញ្ញាណនឹងត្រូវតែកើតទេពីព្រោះវិញ្ញាណនឹងវាមានជាតិជាវិបាកវាត្រូវដល់ព្រមដោយកម្មជាបច្ច័យផងហើយកម្មនឹងមិនមែនអ្នកដទៃធ្វើឲ្យយើងទេគឺកម្មដែលយើងបានធ្វើទុកមកហើយដែលនាំឲ្យវិបាកនឹងកើតឡើងដែលយើងបានស្ដាប់បានសិក្សាមានបញ្ញាយល់នៅក្នុងរឿងបច្ច័យសពគ្រប់ច្រើនប្រការអញ្ចឹងទៅយើងក៏កាត់បន្ថយមិនដាក់ទោសកំហុសឲ្យចំពោះតែអារម្មណ៍ខាងក្រៅឬសត្វបុគ្គលអ្នកដទៃខាងក្រៅតែប៉ុណ្្នឹងទេរមែងសម្រួលចិត្តរបស់យើងបានអានឹងយើងអាចនិយាយបញ្យល់អ្នកដទៃនោះដើម្បីអីដើម្បីសេចក្តីស្ងប់រងាប់នៃចិត្តនិងបន្តបងនៅការខឹងក្រោធការទាស់ទែងយ៉ាងណាយ៉ាងណាគឺថាអាចដើម្បីសម្រួលចិត្តរបស់អ្នកដទៃនោះបានប៉ុន្តែជាពិសេសគឺសម្រួលចិត្តរបស់យើងនឹងណារឿងសំខាន់រឿងពិសេសគឺការសម្រួលចិត្តរបស់យើងកុំឲ្យយើងចិត្តតែលួងលោមអ្នកដទៃទៅកុំឲ្យខឹងអីហេតុបច្ច័យហ្នឹងវាត្រូវជួបប្រទេសអញ្ចឹងហើយហើយដល់គេកំហួកមកវិញខឹងខឹងស្រាញ់ខ្ញុំទៅឯងនេះក៏កើតទៅជាការតោះចិត្តស្អប់នឹងគេដែរអញបដៅមិនបានអញប្រាប់ទៅតមាត់មកអីវិញអញ្ចឹងក៏កើតការខឹងថ្នាំងថ្នាក់អានឹងបានដីថាយើងក៏មិនបានយល់ដិតដល់នៅក្នុងរឿងហេតុផលសម្រាប់ជីវិតផ្ទាល់របស់យើងអញ្ចឹងបានថាក្នុងជីវិតប្រចាំថ្ងៃនេះពិតមែនតែយើងបានយល់នៅក្នុងរឿងហេតុផលតាមពេលតាមគ្រាដែលបានស្ដាប់ដែលបានគិតប៉ុន្តែយើងកុំទាន់ចូលចិត្តថាយើងនឹងអាចឈ្នះកិលេសហើយការខឹងការក្រោធអីនោះអញ្ចឹងយើងត្រូវតែព្យាយាមអប់រំចម្រើនដើម្បីគ្របសង្កត់នៅកិលេសនិវរណៈនឹងរឿយរឿយហ្នឹងប៉ុន្តែពេលវេលាខ្លះដែលយើងប្រព្រឹត្តនៅទោសកំហុសដោយកាយវាចាឬចិត្តគំនិតគិតមិនល្អអីនោះយ៉ាងណាយ៉ាងណាគឺយើងត្រូវមានការខមាទោសហ្នឹងគឺសុំឲ្យអ្នកដទៃនឹងអត់ទោសឲ្យយើងមិនត្រូវលើកយករឿងអំពើឆ្កំឆ្គងរបស់យើងដែលប្រព្រឹត្តទៅហ្នឹងថាធ្វើម៉េចហេតុបច្ច័យហ្នឹងវាយ៉ាងហ្នឹងហេតុបច្ច័យហ្នឹងវាអញ្ចឹង នេះបានសេចក្តីថាយើងមិនព្រមដាក់ចុះនៅទិដ្ឋិមេនៈរបស់យើងដើម្បីនឹងសារភាពទោសកំហុសដើម្បីនឹងកែលម្អកសាងខ្លួនអាហ្នឹងនៅក្នុងការដែលយើងពិចារណាអ្វីៗវាសម្រេចទៅដោយហេតុបច្ច័យអានឹងចាំបាច់ណាស់ដែលយើងត្រូវពិចារណាខាងក្នុងព្រោះតែយើងពិចារណាខាងក្នុងនឹងឯងទៅយើងអាចដាក់ចុះនៅទិដ្ឋិមេនៈនឹងមិនមែនរឿងប្រកាន់តួខ្លួនឲ្យរឹងចេះសំបីតែទោសកំហុសក៏មិនព្រមសារភាពគិតថាខ្លាចក្រែងខ្លួនឯងនឹងវាអន់យ៉ាងនេះវាអន់យ៉ាងនោះវាខ្មាស់គេគឺមកអំពីអីមកអំពីមានការប្រកាន់ទៅដោយទិដ្ឋិនឹងមានអ្នកនឹងកាលណាបើយើងចេះយល់ទៅដល់រឿងហេតុផលនៃជីវិតក៏យើងមិនទៅប្រកាន់អីទូខ្លួនយើងនឹងប៉ុន្តែចំពោះការខមាទោសសូមឲ្យអ្នកដទៃអត់ទោសគឺជារឿងចម្រើននៅក្នុងអរិយវិន័យដើម្បីអីដើម្បីកសាងខ្លួនតទៅឲ្យបានល្អនៅពេលដែលយើងសារភាពនៅទោសកំហុសហើយខ្លួនយើងនឹងហាក់ដូចជាស្រាលមិនបានមានការសន្សំទុកនៅទោសកំហុសដ៏ធ្ងន់ក្នុងចិត្តរបស់យើងឡើយយើងអាចស្ងប់រងាប់ចិត្តនឹងហើយយើងអាចមានការចម្រើននៅសេចក្តីល្អតទៅក្នុងលក្ខណៈកសាងខ្លួនពិតប្រាកដអញ្ចឹងក៏សូមសំណូមពរញាតិញោមបងប្អូនផងដែរគឺពាក្យដែលនិយាយថាអ្វីវាស្រេចនៅលើហេតុបច្ច័យនោះក្នុងកលៈទេសៈពេលវេលាដ៏សមគួរតែប៉ុណ្ណោះមិនមែនទោសកំហុសរបស់ខ្លួនហើយក៏ចេះនិយាយប្រកែកថាធ្វើម៉េចហេតុបច្ច័យនឹងវាអញ្ចឹងបានជាខ្ញុំនឹងវាត្រូវខឹងឯត្រង់ទោសកំហុសដែលត្រូវសារភាពដែលធ្វើឆ្កំឆ្គងទៅហើយនោះមិនសុំឲ្យអ្នកដទៃអធិស្ឋានអភ័យទោសឲ្យគឺវារឹងរិតតែសន្សំនៅទោសកំហុសថែមតទៅទៀតហ្នឹងអញ្ចឹងដូច្នេះមិនមែនបដិសេធការយល់ដល់រឿងហេតុផលនៃជីវិតទេណាគឺអប់រំចម្រើនរឹតតែច្រើនរឹតតែល្អហ្នឹងហើយការយល់ដល់រឿងសង្ខារធម៌កើតឡើងប្រហែលបច្ច័យហ្នឹងក៏វាមានឧបនិស្ស័យពីការស្ដាប់រឿងសតិប្បដ្ឋាននិងមានការចម្រើនវិបស្សនាដែរព្រោះហេតុដូច្នេះនៅក្នុងកុសលថ្នាក់វិបស្សនានេះដែលមានការអប់រំចម្រើនរឿយរឿយក៏រមែងឃើញថាសូម្បីតែកុសលថ្នាក់សិលនឹងឯងដែលធ្លាប់យល់តែខ្លួនជាអ្នកធ្វើនោះក៏ឃើញដល់បច្ច័យនៃកុសលថ្នាក់សិលដែលសពគ្រប់ទាំងអស់ហ្នឹងបើយើងឆ្លាតឆ្លៀសតទៅសិក្សាឲ្យបានទៅរំទលាយើងឃើញថាសិលហ្នឹងអង្គធម៌គឺអីហើយសម្បយុទ្ធធម៌ដែលប្រកបជាមួយសិលហ្នឹងបានដល់អ្វីហើយចែកទៅជាខណ្ឌចែកទៅជាអាយតនៈចែកទៅជាធាតុចែកទៅជាសច្ចៈហ្នឹងជាសង្ខារធម៌ហើយបានឃើញដល់បច្ច័យរបស់សិលនោះឯងដែលជាខណ្ឌអាយតនៈធាតុសច្ចៈហ្នឹងមានអ្វីជាបច្ច័យធម្មតានាមធម៌ចាំបាច់ត្រូវមានអារម្មណបច្ច័យធម្មតាត្រូវមានឧបនិស្សយបច្ច័យនៃកុសលនោះចាំបាច់ណាស់ហ្នឹងហើយក្នុងព្រះធម៌សម្ដែងដោយច្រើនគឺការសែបគប់សប្បុរសហើយប្រឹងប្រែងជាយាមស្ដាប់ដោយសេចក្តីគោរពដល់ស្ដាប់ទៅយល់ចូលចិត្តឃើញលំអក្នុងកុសលថ្នាក់សិលហ្នឹងការឃើញលំអនឹងឯងមិនមែនជាសត្វបុគ្គលទេគឺជាបញ្ញាបញ្ញាថ្នាក់ស្ដាប់បញ្ញាថ្នាក់យល់នឹងឯងក៏ជាសង្ខារខណ្ឌតាក់តែងកុសលថ្នាក់សិលនឹងឲ្យកើតឡើងនឹងមិនខុសអីអំពីយើងប្រើប្រាស់សម្ភារៈសពថ្ងៃទេកាលណាបើយើងឃើញអ្នកដទៃពាក់អាវអីប្រើគ្រឿងអលង្ការអីសម្ភារៈអីយើងពេញចិត្តការពេញចិត្តនេះឯងដែលនាំឲ្យយើងសន្សំប្រាក់រឿយៗគ្រប់គ្រាន់យើងទៅទិញសម្ភារៈនោះមកប្រើប្រាស់យ៉ាងណាការដែលយើងបានឃើញលំអនៃកុសលមានកុសលថ្នាក់សិលរឿយៗអញ្ចឹងទៅក៏បង្កើតឡើងនៅឆន្ទៈសន្សំសេចក្តីជាយាមចម្រើនសេចក្តីអត់ធន់ដើម្បីញ៉ាំងកុសលថ្នាក់សិលនោះឲ្យបានដល់ព្រមក្នុងខ្លួនអាហ្នឹងវាជារឿងបច្ច័យណាទៀតបើអត់បច្ច័យនឹងហើយនោះក៏មិនអាចមានអីដើម្បីនឹងទៅបង្កើតឡើងនៅកុសលនោះដែរដូចជារឿងសមាធិអីអញ្ចឹងណាណាការអប់រំចម្រើននៅសតិប្បដ្ឋានបានស្ដាប់ច្រើនពិចារណាច្រើនហើយក៏មានឧបការៈដល់សតិរលឹកសភាវៈធម៌ក្នុងជីវិតប្រចាំថ្ងៃក៏បានឃើញថាគ្មានអ្វីដើម្បីដល់ជាសត្វជាបុគ្គលជាយើងជាគេដើម្បីនឹងបង្កើតនៅសមាធិនោះឡើយហ្នឹង អត់មានអីដើម្បីទៅបង្កើតសមាធិទេប៉ុន្តែសមាធិអង្គធម៌ឯកកតាចេតសិកឯកកតាចេតសិកកើតឡើងមិនដែលកើតតែឯងទេត្រូវមានសម្យុទ្ធធម៌ប្រកបជាមួយនឹងមានចិត្តចេតសិកដទៃទៀតហើយធម្មតាចិត្តចេតសិកតែងមានអារម្មណ៍នឹងអារម្មណ៍នឹងឯងជាបច្ច័យដោយអារម្មណបច្ច័យហើយមិនមែនមានតែអារម្មណបច្ច័យនឹងទេនឹងនៅក្នុងសម្យុទ្ធធម៌នឹងគឺមានលំអដោយសោបនធម៌មានអលោភៈអទោសៈមានអមោហៈហើយមិនត្រឹមតែប៉ុណ្ណោះគឺបតតឋានហេតុយ៉ាងចិត្តនោះនឹងយ៉ាងណាសុទ្ធតែជាបច្ច័យនៃសមាធិនោះហើយនឹងឧបនិស្សយបច្ច័យដែលបានសន្សំជាបុណ្យជាបារមីជាឧបនិស្ស័យក្នុងសមាធិនឹងមកផងទៅមានកម្លាំងញ៉ាំងសមាធិនឹងឲ្យកើតឡើងប៉ុន្តែសេចក្តីនេះទោះជាបច្ច័យយ៉ាងណាក៏ដោយបច្ច័យឯណានេះមួយគឺពុំមែនជាសត្វបុគ្គលឡើយបរិសុទ្ធស្ត្រីឬកុហកបព្វជិតមិនមានជាតួបច្ច័យទេគឺជាសង្ខារធម៌នឹងដែលជលសង្ខារធម៌កើតឡើងដោយបច្ច័យនឹងឯងជាការជំរះនៅសកាយតិដ្ឋិដែលវាមានក្នុងជីវិតយើងសប្តាហ៍ថ្ងៃនោះណាដែលមិនទាន់បានលះដោយសោតាបត្តមៈនោះគឺធ្វើការគ្របសង្កត់ធ្វើការញាំញីធ្វើការកម្ចាត់ដើម្បីកុំឲ្យវាមានការរីកចម្រើននោះនឹងគឺដោយអំណាចនៃការអប់រំចម្រើននៅវិបស្សនាដែលមានកិច្ចជាតទាំងគបហណៈគឺការលះបង់នៅកិលេសនោះនឹងដូច្នេះចំពោះសេចក្តីនេះប្រកាសណាគុណចាស់ញាតិញោមក៏បានឃើញដល់សភាវៈធម៌គ្រប់យ៉ាងទាំងអស់ដែលកើតព្រោះអាស្រ័យបច្ច័យហើយដែលមិនកើតនោះមិនមែនបុគ្គលណាជាអ្នកមិនធ្វើទេពីព្រោះមិនមានបច្ច័យយល់ចូលចិត្តចឹងហើយទេណាកាលណាបើយើងយល់ចូលចិត្តចឹងទៅមានប្រយោជន៍សម្រាប់យើងអ្នកយល់ណាគឺយើងមិនមានការចាប់ទោសកំហុសដល់អ្នកដទៃដោយអំណាចនៃសេចក្តីប្រកាន់ខ្លួនឯងថាជាសត្វជាបុគ្គលអ្នកនេះអ្នកនោះមិនធ្វើសិលឲ្យល្អមិនចម្រើនសមាធិឬធ្វើសិលធ្វើសមាធិមិនចម្រើនបញ្ញាគឺមិនឲ្យយើងមានការប្រព្រឹត្តទៅនៅក្នុងរឿងការប្រកាន់សត្វបុគ្គលនោះទេនឹងពិតមែនតែយើងមានឱកាសដើម្បីនឹងរំលឹកដាស់តឿនមានការរំលឹកដាស់តឿននោះក៏ប្រកបទៅដោយចិត្តបរិសុទ្ធមានករណាដើម្បីថាឲ្យបុគ្គលនោះឯងបានចេះដឹងឡើងបានចម្រើនឡើងនៅកុសលធម៌ពិតពិតប៉ុន្តែមិនប្រឡាក់ប៉ះពាល់អីដោយទិដ្ឋិឃើញថាសេចក្តីល្អហ្នឹងគឺសិលសមាធិឬបញ្ញាហ្នឹងគឺគាត់ហ្នឹងបុគ្គលហ្នឹងមិនធ្វើមិនចម្រើនហ្នឹងគឺមិនមានការប្រកាន់អញ្ចឹងទេបានឃើញច្បាស់ថាកុសលធម៌ក្នុងលោកដែលមិនចម្រើនព្រោះមិនមានបច្ច័យហើយបើកុសលធម៌នឹងមិនចម្រើនទេមិនអាចងើបរួចអំពីវត្តដាក់ឡើយសេចក្តីទុក្ខរមែងគ្របសង្កត់ក៏មានបតិករណាដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូជាដើមអញ្ចឹងណាទេដែលមានបតិករណាសម្ដែងពធស្រោចស្រង់សត្វលោកនោះតែព្រះអង្គមិនមានទិដ្ឋិអីទៅប្រឡាក់ប៉ះពាល់ដល់សន្តានបតិព្រះអង្គប្រកាន់ជាមួយនឹងសត្វលោកឡើយព្រោះព្រះអង្គឃើញច្បាស់ជាសង្ខារធម៌ណាដូច្នេះគឺការដែលយើងបានយល់ច្បាស់លាស់អញ្ចឹងទៅយើងមិនមានការទៅតោះតេងអីជាមួយនឹងកុសលធម៌ទេរឹងរិតតែចម្រើនគឺរឹងរិតតែល្អកុសលធម៌គឺមិនមានទោសទេណាទៀតនឹងកុំឲ្យថាកុសលធម៌នឹងវានាំឲ្យជាប់ក្នុងវត្តដាក់វានាំឲ្យចម្ពាក់ក្នុងភពគឺអត់ទេរឿងជាប់រឿងចម្ពាក់វាជាប្រភេទនៃអកុសលលោភៈតណ្ហាទេដែលវាជាទោសនោះហើយចំណែកកុសលធម៌មានការកំចាត់បង់នៅកិលេសអកុសលជាគុណនឹងអញ្ចឹងហើយប៉ុន្តែថាបើមិនមានការស្ដាប់ឲ្យយល់អំពីការអប់រំចម្រើននៅបញ្ញាក៏មិនមានឱកាសដើម្បីនឹងបហាមិនមានឱកាសដើម្បីនឹងលះបង់នៅឫសគល់នៃសេចក្តីទុក្ខក្នុងវដ្តសង្សារឡើយបានជាលំអនៅក្នុងព្រះពុទ្ធសាសនានេះមានបញ្ញាជាលំអដ៏ក្រៃលែងហ្នឹងឧទាហរណ៍ដូចជាឧបាសិកាវិសាខាអនាថបិណកសេដ្ឋីឬក៏បុគ្គលច្រើនទៀតរាប់មិនអស់ទេសំបីទេវតាមានសកទេវរាជអីជាដើមទាំងអស់នោះដែលជាព្រះអរិយបុគ្គលហើយមិនបានសម្រេចនៅឈានសមាបត្តិទេណានឹងមិនបានសម្រេចនៅរូបឈានអរូបឈានអីទេអស់ជីវិតទៅនៅក្នុងទេវលោកព្រោះមិនមានកម្លាំងឈាននាំឲ្យបដិសន្ធិក្នុងព្រហ្មលោកហ្នឹងពិតមែនតែមិនបានសម្រេចនៅរូបសមាបត្តិអរូបសមាបត្តិប៉ុន្តែលោកកត្តរសម្បត្តិអាចសម្រេចបាននឹងលោកកត្តរសម្បត្តិអាចសម្រេចបាននេះគឺជាការសិក្សាទៀងទាត់ត្រឹមត្រូវណាទេនឹងគឺមិនលំអៀងដោយអគតិ ក្នុងប្រការណាប៉ុន្តែជាការសិក្សាដើម្បីការយល់ត្រឹមត្រូវប៉ុន្តែសួរថាបើអញ្ចឹងដូចជាឧបាសិកាវិសាខាឬក៏អនាថបិណកសេដ្ឋីអីហ្នឹងលោកស្អប់សមាធិឬបានជាលោកមិនចម្រើនសមាធិឲ្យបានសម្រេចបឋមឈានឬទុតិយឈានទៅហ្នឹងព្រះអរិយបុគ្គលមិនមានស្អប់កុសលធម៌ដោយប្រការណាឡើយហ្នឹងមិនមានការទាស់ទែងជាមួយនឹងកុសលធម៌ទេណាទេរឿងការស្អប់ការទាស់ទែងក្នុងកុសលធម៌នោះមានតែបឋិជនទេកើតដោយការវង្វេងមិនបានឃើញគុណក្នុងកុសលធម៌ដោយសពគ្រប់ព្រះអរិយបុគ្គលឃើញគុណនៃកុសលធម៌ច្បាស់លាស់សពគ្រប់ណាស់ដែលនាំឲ្យបានសម្រេចនៅលោកតរសម្បត្តិនេះលោកមិនដែលបានប្រកាន់ថាខ្លួនលោកជាអ្នកញ៉ាំងលោកតរៈនឹងឲ្យកើតឡើងទេបើនៅក្នុងការប្រកាន់ខ្លួនលោកអញ្ចឹងនោះលោកតរៈមានសោតាបត្តមៈមិនបានកើតឡើងឡើយប៉ុន្តែនៅពេលសោតាបត្តមៈកើតឡើងហើយសោតាបត្តផលរួចទៅមានបច្ចវេកណញ្ញាណមានការយល់ព្រមជាមួយគ្នានឹងឃើញច្បាស់ដល់គុណនៃកុសលទាំងឡាយទាំងពួងដែលសន្សំក្នុងវត្តដាក់មកនឹងឯងដែលជាឧបការៈញ៉ាំងលោកតរៈសម្បត្តិនោះឲ្យកើតព្រះអរិយបុគ្គលមិនដែលប្រកាន់ថាខ្លួនឯងនឹងប្រកែក្រាន់បើជាងបឋិជនព្រោះខ្លួនឯងនឹងអាចញ៉ាំងលោកតរៈសម្បត្តិឲ្យបានមិនមានទេគំនិតរបៀបនេះនឹងសម្រាប់ព្រះអរិយបុគ្គលនោះព្រោះលោកបានលះទិដ្ឋានុស័យអនុស័យគឺទិដ្ឋិនឹងអស់រលែងហើយទិដ្ឋិមិនបានកើតឡើងឲ្យមានការយល់ខុសថាខ្លួនលោកជាអ្នកបង្កើតនៅគុណសម្បត្តិណាមួយឡើយលោកឃើញដល់បច្ច័យហើយក្នុងបណ្ដាបច្ច័យដែលញ៉ាំងលោកតរៈសម្បត្តិនោះដែលមានឧបការៈដ៏ក្រៃលែងគឺកុសលធម៌ដូច្នេះលោកមិនដែលមានគំនិតទៅទាស់នឹងកុសលធម៌ដែលមានគុណដ៏ខ្លាំងក្លាអាចញ៉ាំងលោកតរៈសម្បត្តិនោះសំបីតែគុណមេត្តាបិតាឬក៏គុណទេវតាអិនព្រំណាដែលថាជាអ្នកមានគុណលើយើងក៏មិនអាចបង្កើតលោកតរៈសម្បត្តិឲ្យយើងបានផងនឹងមានតែគុណបុណ្យទេកុសលធម៌ទេដែលអាចញ៉ាំងលោកតរៈសម្បត្តិឲ្យកើតឡើងការតម្កល់ចិត្តត្រូវនឹងពពេកតបញ្ញតាភាពជាអ្នកមានបុណ្យបានធ្វើទុកហើយក្នុងកាលមុននឹងដោយអំណាចបុណ្យកុសលនឹងឯងដែលញ៉ាំងលោកតរៈសម្បត្តិនឹងអញ្ចឹងដូច្នេះគឺចំពោះព្រះអរិយបុគ្គលយ៉ាងច្រើនដែលមិនបានសម្រេចនៅឈានសមាបត្តិហើយអស់ជីវិតទៅមិនបានទៅកាន់ព្រហ្មលោកនោះមិនមែនរឿងលោកទាស់លោកស្អប់លោកមិនពេញចិត្តឬលោកយល់ថាកុសលធម៌នឹងមិនចាំបាច់គឺលោកមិនយល់អញ្ចឹងទេគ្រាន់តែថាហេតុបច្ច័យនៃកុសលធម៌នឹងវាមិនមានតែប៉ុណ្្នឹងឯងត្រឹមត្រូវទេអញ្ចឹងទេណាហើយព្រះអរិយបុគ្គលខ្លះទៀតដោយមានហេតុបច្ច័យក៏មានការសម្រេចនៅរូបសមាបត្តិរហូតដល់អរូបសមាបត្តិចឹងទៅហ្នឹងហើយទៅតាមឯកតកៈផ្សេងផ្សេងអីសពគ្រប់ទាំងអស់ហ្នឹងគឺជារឿងហេតុបច្ច័យនៃឯកតកៈនៃព្រះអរិយបុគ្គលនោះមិនមែនព្រះអរិយបុគ្គលនឹងឯងជាអ្នកបង្កើតជាអ្នកធ្វើឡើងដោយអំណាចនៃសេចក្តីប្រកាន់ថាអញជាអ្នកធ្វើអញជាអ្នកសាងអីនោះទេហ្នឹងប៉ុន្តែបើនិយាយអំពីរឿងព្រះអរិយបុគ្គលនោះដែលជាអ្នកកសាងឧបនិស្ស័យនៃឯកតកៈមកគឺបានសេចក្តីថាជាការសន្មត់ទៅលើខន្ធប្រវត្តិគឺជាការប្រព្រឹត្តទៅនៃខន្ធក្នុងសង្សារវដ្តហើយក៏មានការបញ្ញត្តិជាបុគ្គលម្នាក់ម្នាក់ឬក៏មួយអង្គមួយអង្គទៅហ្នឹងកាលណាបើមានការបញ្ញត្តិបុគ្គលនោះឯងម្នាក់ម្នាក់ឬមួយអង្គមួយអង្គហ្នឹងអញ្ចឹងក៏ពោលថាបុគ្គលនោះឯងជាអ្នកសន្សំកសាងនៅឧបនិស្ស័យនៃឯកតកៈផ្នែកខាងបញ្ញាផ្នែកខាងមានរិទ្ធផ្នែកខាងទុដងផ្នែកខាងមានទេពចក្ខុអីហ្នឹងមិនមែនអ្នកដទៃជាអ្នកធ្វើឲ្យទេគឺខ្លួនលោកជាអ្នកកសាងឧបនិស្ស័យមកដោយខ្លួនឯងប៉ុន្តែខ្លួនលោកផ្ទាល់នោះមិនបានប៉ះពាល់ទៅដោយទិដ្ឋិដល់លេមកថាជាសត្វជាបុគ្គលជាអាត្មាអញជាអ្នកសាងឡើយគឺលោកឃើញដល់ឧបការៈនៃបុណ្យកុសលគ្រប់យ៉ាងហ្នឹងហ្នឹងគឺយើងត្រូវយល់ឲ្យបានច្បាស់លាស់សពគ្រប់អញ្ចឹងណាទេហ្នឹងហើយម្យ៉ាងទៀតនោះចំពោះរឿងលោកតរៈសម្បត្តិដែលកើតឡើងណាលោកតរៈសម្បត្តិដែលកើតឡើងគឺមិនចាំបាច់ទាល់តែបានសម្រេចនៅរូបសមាបត្តិឬអរូបសមាបត្តិទេអាហ្នឹងក៏យើងគួរសិក្សាឲ្យបានយល់ជួយចិត្តនៅក្នុងសេចក្តីហ្នឹងមិនចាំបាច់ទាល់តែថាទាល់តែបានរូបឈានសិនឬអរូបឈានសិនទើបអាចដើម្បីនឹងចម្រើនវិបស្សនាបានសម្រេចមគ្គផលអាហ្នឹងយើងឃើញឧទាហរណ៍នៃបុគ្គលច្រើនយ៉ាងណាដែលបានសម្រេចជាព្រះអរិយបុគ្គលដោយមិនបានសម្រេចនៅរូបសមាបត្តិអរូបសមាបត្តិនោះមិនបានសម្រេចនៅរូបឈានអរូបឈានហ្នឹងប៉ុន្តែរឿងឧបនិស្ស័យនៃកុសលធម៌នឹងយើងមិនគួររំលងឬក៏មិន ពិចារណាដើម្បីយល់ចូលចិត្តឲ្យបានត្រឹមត្រូវនោះឡើយយើងត្រូវតែពិចារណាយើងត្រូវតែយល់ចូលចិត្តឲ្យបានច្បាស់លាស់អំពីរឿងឧបនិស្ស័យនៃលោកតរសម្បត្តិនោះហ្នឹងសំបីមិនបានសម្រេចដល់រូបឈានអរូបឈានប៉ុន្តែការអប់រំសេចក្តីស្ងប់រងាប់នៅនិវរណៈធម៌គឺតែមានការប្រព្រឹត្តទៅជាធម្មតាសម្រាប់បុគ្គលដែលមានសេចក្តីជ្រះថ្លានៅក្នុងរឿងកុសលធម៌សំបីសេចក្តីស្ងប់និវរណៈធម៌នឹងមិនចូលដល់អបណាជីវ័នដែលជារូបសមាបត្តិអរូបសមាបត្តិប៉ុន្តែដូចជាកណាគុណម្ចាស់ស្ដាប់ពធក៏អាចប្រព្រឹត្តទៅដោយសេចក្តីស្ងប់រងាប់និវរណៈធម៌ក្នុងអារម្មណ៍ដែលមានគុណព្រះពុទ្ធជាអារម្មណ៍ឬក៏មានព្រះធម៌ជាអារម្មណ៍ឬក៏មានព្រះសង្ឃជាអារម្មណ៍ឬក៏នៅពេលដែលធ្វើទានអាចដើម្បីជួយអ្នកដទៃដើម្បីឲ្យបានសេចក្តីសុខដោយប្រការណាណារួចទៅកន្លងមកយប់នឹងស្អែកក៏សប្បាយចិត្តស្ងប់រងាប់ព្រោះនឹករលឹកឃើញដល់ចាគៈចេតនានេះសុទ្ធតែជារឿងស្ងប់នៅនិវរណៈធម៌ហើយជាឧបការៈដ៏មានកម្លាំងក្នុងការញ៉ាំងលោកតរសម្បត្តិនឹងឲ្យកើតឡើងជាមួយគ្នានឹងការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាអានឹងយើងត្រូវតែជួយចិត្តឲ្យតម្លៃចំពោះកុសលធម៌ពិតមែនតែព្រះអរិយបុគ្គលនឹងមិនមានរូបសមាបត្តិអរូបសមាបត្តិរូបឈានអរូបឈានមិនមានក៏ដោយប៉ុន្តែកុសលធម៌ដែលប្រព្រឹត្តទៅនៅក្នុងការធ្វើទានរក្សាសិលការស្ងប់រងាប់និវរណៈធម៌ដោយប្រការណាណាគ្រប់កុសលធម៌ដែលមានពីដើមមកនោះជាឧបនិស្សយបច្ច័យនៃលោកតរសម្បត្តិនោះឯងលោកតរសម្បត្តិមិនអាចកើតឡើងបានទេបើខ្វះការសន្សំនៅបុណ្យកុសលដោយសពគ្រប់នោះហ្នឹងអញ្ចឹងប៉ុន្តែបើបុណ្យកុសលនឹងសពគ្រប់ហើយសំបី